ជំងឺកូវីដ19កំពុងតែរាលដាលនៅក្នុងពិភពលោកនិងប្រទេសយើងដែរវីរុសនេះឆ្លងខ្លាំងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតនិងប៉ះពាល់ធ្ងន់ធ្ងរទៅដល់មនុស្សចាស់និងអ្នកមានជំងឺប្រចាំកាយដើម្បីការពារការឆ្លងរោគនេះយើងត្រូវរក្សាគម្លាតសុវត្ថិភាពពីគ្នាយ៉ាងតិច1ម៉ែត្រកន្លះហើយលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតយ៉ាងហោចតែ40វិនាទី ទុកមាត់នឹងក្រមោះពេលក្អកឬកណ្ដាស់ដោយប្រើក្រដាស់អនាម័យឬកែងដៃឬក្រមាលនិងពាក់ម៉ាស់ពេលចាំបាច់ត្រូវឲ្យពុកហើយសមាជិកគ្រួសារទាំងអស់ក៏ត្រូវតាមដានសុខភាពមនុស្សចាស់ក្នុងគ្រួសារជាប្រចាំនៅពេលត្រឡប់មកស្រុកកំណើតជាពិសេសក្នុងកំឡុងពេលជប់សម្រាយើងត្រូវអនុវត្តអនាម័យឲ្យបានត្រឹមត្រូវដើម្បីការពារក្រុមគ្រួសារយើងឲ្យមានសុវត្ថិភាពការពារឪពុកម្ដាយនិងមនុស្សចាស់នៅក្នុងគ្រួសារពីកូវីដ
ន់តន់ខែភ្លឺព័ត៌មានបន្ថែមសូមទូរស័ព្ទទៅលេខ115ដោយឥតគិតថ្លៃ